ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្អាតម្លេះលោកអើយស្ងាត់ស្ងាត់ចាដណាសូវីសានឹងពេចសូភាណោមគ្នាទៅដល់ទឹកដីអង្គរខេត្តសៀមរាបបាត់ដាក់ប្រមាណប៉ុស្នេះស្អាតសាហាវម៉ងដល់ថ្នាក់ហ្វែនហ្វែនឡើងភ្នាក់រួចចូលខមមិនព្រៀបថា ចាកាលពីម្សិលមិញនេះនាថ្ងៃទី19ខែធ្នូឆ្នាំ2021គេឃើញសូវីសាបានប្រាប់អដឹងថាសៀមរាបអូនអើយយើងបែកគ្នាច្រើនឆ្នាំហើយល្ងាចនេះយើងជួបគ្នាណាបងប្អូននៅសៀមរាបយើងឃើញខ្ញុំហៅផងណាហើយកំភ្លេចថ្ងៃទី20ខែ12 2021 ជួបគ្នាជាមួយចៃដាណាចៃភីនិងអូនសាក្នុងការប្រគំតន្ត្រីNNP ដើម្បីអបអរសាទរការបើកសម្ពោធបញ្ចូលថ្មីសរាយសមុទ្រNNP ដឹងតែក៏ក្រៅទៀតហើយចំណែកនៅមុននេះបន្តិចនាថ្ងៃទី20ខែធ្នូឆ្នាំ2021គេឃើញតារាចម្រៀងដល់ល្បីប្រចាំផលិតកម្មរស្មីហងមាស គឺអ្នកនាងសូវីសាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកថតនៅទឹកដីអង្គរខេត្តសៀមរាបជាមួយលោកស្រីត្រីដាណានិងតារាចម្រៀងដល់ល្បីម្នាក់ទៀតគឺពេជ្រសុភាក្នុងឈុតសម្លៀកបំពាក់ស្អាតស្អាតខ្លាំងណាស់សូវីសាបានភ្ជាប់សារទាំងក្តីរំភើបសប្បាយរីករាយមួយថាសម្រាប់អង្គរដល់ផុសផង់ ខ្ញុំឡងនឹងសម្រាប់អ្នកហើយកំរងរូបភាពអនុសាវរីដែលមិនអាចបំភ្លេចបានទី20ខែ12 2021ឃើញរូបភាពដ៏ស្រស់ស្រាយនិងប្លែកតែកភ្នែកនេះរួចហ្វែនហ្វែនជាច្រើនភ្ញាក់ព្រើតរួចចូលខមមិនម្នាក់មួយម៉ាត់ថាស្រស់ស្អាតណាស់បងក្រមុំទាំង3លងស្នែក្រមុំទាំង3ហើយខ្ញុំ ស្អាតខ្លាំងណាស់ចែក្រុមអង្គរទាំង3ស្អាតសាហាវទេសភាពនៅទីនោះស្អាតស្អាតណាស់ចែចែលងហើយលងបាត់ចែកបាក់ឡាមួយទៀតហេតុអីខ្ញុំទៅមិនចំថ្ងៃបងបងទៅដែរអញ្ចឹងអាយដលស្អាតណាស់ស្អាតណាស់បងបងអត់យកកបាក់ឡាទៅថតផង ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា